ស្ដីបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកមុខម្ហូបមកធ្វើគឺឆាអំបិលម្ទេសឆ្អឹងជ្រូកណាបងប្អូននេះម្ហូបងាយបងប្អូនមកធ្វើការអីរវល់អីបញ្ញាប់អីបងប្អូនទិញតែឆ្អឹងជ្រូកមកអាចឆាយកមកឆាផុតផុតបានញ៉ាំបងប្អូនដល់យើងចាប់ដើមធ្វើទាំងអស់គ្នាបងប្អូនដំបូងយើងត្រូវដាំទឹកឲ្យពុះសិនណាបងប្អូនយើងដាំទឹកឲ្យពុះសិនតែមកទឹកយើងដាំពុះឲ្យបងប្អូនយើងចាក់ឆ្អឹងជ្រូកយើងស្រស់ណាបងប្អូនម្ហូបមួយមុខនេះងាយទេបងប្អូនហើយក៏លះហាស់ទៀតយើងដាក់ស្រស់នេះឲ្យ10នាទីណាបងប្អូនយើងដាក់អំបិលចូលតិចមកសាច់យើងស្ងោរនេះដល់ពេលយើងស្រង់ហើយណាបងប្អូនយើងអាចស្រង់បានហើយសាច់យើងបានស្រង់រួចរាល់ហើយបងប្អូនយើងចាប់ផ្ដើមឆាបន្តទៅទៀតបន្ទាប់មកយើងដាក់ខ្ទះយើងឲ្យក្តៅសិនបងប្អូនខ្ទះយើងក្តៅហើយយើងចាប់ដាក់ប្រេងឆាហើយ3ស្លាបព្រាបាយបងប្អូនប្រេងឆាយើងក្តៅហើយយើងអាចដាក់ខ្ទឹមសចូលអត់មានគ្រឿងច្រើនទេបងប្អូនមុខនេះបងប្អូនងាយចូលបំផុតគឹមយើងមកបំពងឈ្ងុយហើយបងប្អូនយើងអាចចាក់ឆ្អឹងជំនីជ្រូកយើងចូលបានយើងអត់បាក់បារម្ភថាហើយវាឆ្អិនទេព្រោះយើងស្ងោរសាច់យើងបានឆ្អិនរួចរាល់ហើយណាបងប្អូនយើងច្រោះវានេះដើម្បីឲ្យសាច់យើងវាបានឆ្អិនល្អយើងដាក់យើងឆាត្រឡប់ចុះត្រឡប់ឡើងណាបងប្អូនយើងឆាហើយយើងដាក់អំបិលម្ទេសយើងចូលមកបងប្អូនណាដាក់អំបិលម្ទេសយើងចូលមកបន្ទាប់មកទៀតយើងអាចដាក់ប៊ីចេងចូលមួយចុងស្លាបព្រាបាយបងប្អូនហើយយើងចាក់ប្រេងខ្យងចូលប្រហែលជាមួយស្លាបព្រាបាយហើយយើងត្រឡប់ចុះត្រឡប់ឡើងទៅយើងឆាឲ្យវាក្រៀមទៀតណាបងប្អូនមិនឆ្ងាញ់ព្រោះសាច់យើងអត់បារម្ភថាធំសាជ្រូកសាអីទេពីព្រោះតែយើងស្រោចទឹកអំបិលទឹកអីអស់ហើយណាហើយយើងឆាអំបិលទេណាបងប្អូនយើងអាចដាក់គល់ត្រកែបានបងប្អូនយើងដាក់ឲ្យវាឈ្ងុយបន្តិចទៅណាដាក់បំពងខ្លាញ់វានេះបន្តិចណាបងប្អូន
យើងឆាទៅវារៀងស្ងួតបន្តិចបងប្អូនយើងឆាមើលបន្តិចទៅស្ងួតទៅឆ្ងាញ់យើងឆាវាទៅក្រៀមរបៀបនេះណាបងប្អូនបានឆ្ងាញ់បានជួយឆ្ងាញ់ហ្នឹងណាបងប្អូនឆាឆ្អឹងជ្រូកអំបិលម្ទេសយើងក៏បានដល់ទីបញ្ចប់ហើយបងប្អូនឆ្អិនរួចរាល់អស់ហើយណាបងប្អូនអរគុណបងប្អូនទាំងអស់គ្នាជម្រាបលា